បាទសូមជម្រាបសួរបងប្អូនអរគ្នានៅថ្ងៃនេះដោយសារតែមានសំណងពរពីបងស្រីសាងចម្រើនណាដែលបងស្រីបានទទួលរងនៅអំពើហិង្សាយ៉ាងព្រៃផ្សៃពីសំណាក់លោកឧត្តមស្ដីតូលំប៊ុនសេងគាត់មានតួនាទីជាអនុប្រធាននាយកដ្ឋាននគរបាលព្រំប្រទានអញ្ចឹងហើយលោកលំប៊ុនសេងនេះបើតាមដឹងក៏គាត់មានងារជាអង្គការដែរអញ្ចឹងហើយបងស្រីបានទទួលរងនៅអំពើហិង្សាដោយការយកកំភ្លើវាយចំក្បាលបងស្រីតែម្ដងហើយទើបតែចេញពីពេទ្យហ្នឹងមែនទេហើយដោយសារតែបងស្រីសំណពរខ្ញុំដែលជាអ្នកសារព័ត៌មានកម្ពុជាឆ្នះនេះមកជួយធ្វើបទសម្ភាសន៍ណាដើម្បីអីដើម្បីរៀបរាប់ពីអង្គហេតុពីរឿងរ៉ាវហេតុអីក៏ជាដល់ការប្រើប្រាស់អំពើហិង្សារបស់បងស្រីដែលបងស្រីជានារីភេទកូនខ្សោយអញ្ចឹងហើយបងប្អូនបានឃើញការផ្សាយប្រហែលថ្ងៃមុនហើយគ្រាន់តែយោងទៅលើពីបណ្ដឹងរបស់បងស្រីអញ្ចឹងប៉ុន្តែនៅថ្ងៃនេះបាទថ្ងៃទី16ខែមករាឆ្នាំ2025នេះគឺខ្ញុំបានជួបបងស្រីផ្ទាល់តែម្ដងដើម្បីឲ្យបងស្រីរៀបរាប់ឲ្យបានលម្អិតតើរឿងដំបូងនឹងវាយ៉ាងម៉េចអីយ៉ាងម៉េចដែរចាឥឡូវជាបន្តនេះសូមឲ្យបងស្រីរៀបរាប់សិនតើដំបូងឡើយមានរឿងអីនៅថ្ងៃណាហើយក្រោយមកមានរឿងអីទៀតសូមបងរៀបរាប់ឲ្យបានលម្អិតឲ្យមហាជនដែលកំពុងតែតាមដានទស្សនាកម្មផ្សាយនេះក៏បានដឹងពីអង្គហេតុប្រកបសូមអញ្ជើញមកចាពីដំបូងឡើយខាងគ្រួសារខ្ញុំហ្នឹងគាត់មកធ្វើតែល្បែង6ល្បែងហ្នឹងណាពីខែ1ឆ្នាំ2023ក្រោយមកទៀតហ្នឹងរយៈពេលដល់ខែ5ថ្ងៃខែ5ហ្នឹងគឺខាងម្ចាស់ផ្ទះហ្នឹងណាគាត់សេដ្ឋកិច្ចធ្លាក់ចុះគាត់មានការខកខានលុយកាក់អីចឹងហើយដល់ពេលអញ្ចឹងទៅយើងក៏ធ្វើលើសអាចំនួនដែលគាត់នេះនឹងទៅហើយយើងក៏សុំផ្អាកសិនដើម្បីយើងធ្វើកន្លែងផ្សេងដោយសារអីគាត់រាំងស្ទះលុយកាក់អីចឹងណាបងរហូតដល់ខែ11នេះវាចេះតែមានចោលចូលលួចចូលអីទាំងអវ៉ាន់សម្ភារៈយើងនៅក្នុងស្តុកនៅនឹងដែរអញ្ចឹងណាហើយក៏បានសួរទៅម្ចាស់ផ្ទះទៅអីដែរថាបន្តទៀតឬក៏មិនអញ្ចឹងព្រោះអវ៉ាន់យើងត្រូវការប្រើប្រាស់ទៅកន្លែងផ្សេងអញ្ចឹងណាបងហើយក៏យើងរយៈពេលរៀងយូរដែរដល់ពេលថ្ងៃកើតហេតុហ្នឹងក៏គ្រួសារខ្ញុំហ្នឹងក៏បានប្រាប់គាត់ថាឥឡូវវាចេះលួចក៏ផ្ញើរូបភាពឲ្យអញ្ចឹងគាត់ក៏ចាក់គាត់អីហ្នឹងណាចាចៅហ្នឹងគាត់ក៏ចាក់គាត់អីមកខ្ទង់2 ដបដែរហ្នឹងក៏ផ្ញើទៅទាំងកាត់ខ្សែភ្លើងកាត់អីអស់ហើយដល់ពេលអញ្ចឹងក៏គាត់ថាសំណពរឲ្យខាងគ្រួសារខ្ញុំហ្នឹងមានជាងមានអីបើអាចតម្លាក់ជាងដៃជាងអី2 3នាក់អញ្ចឹងណាគាត់នៅចាំនឹងទៅចានៅចាំដល់គីឡូផ្សារអីបិទអញ្ចឹងទៅចាត្រង់គាត់មកវិញគាត់តម្លាក់លុយធ្វើបន្តអីតិចតួចអញ្ចឹងណាដើម្បីមើលការខុសត្រូវហ្នឹងដល់ពេលថ្ងៃកើតហេតុហ្នឹងក៏ខ្ញុំតម្លាក់កូនចៅខ្ញុំឲ្យគេហ្នឹងដល់ពេលគេហ្នឹងគេមើលសម្ភារៈចាគេមើលសម្ភារៈនៅក្នុងហ្នឹងចាដល់ពេលគេសម្ភារៈនៅក្នុងហ្នឹងម៉ោង8ជាងហ្នឹងចៅទៅលួចទៀតចោលទៅលួចម៉ោង8ជាងយប់ហើយចាម៉ោង8គឺវាចូលទៅគាស់តួចោលប្រហែលអ្នកដែរតែម្នាក់ឯងបងប្រុសចាប្រុសហើយតម្លាក់ទូពីលើហ្នឹងយកចំក្រោមដល់ពេលលួចអីគេពេលហ្នឹងទូយើងទុកដាក់សម្ភារៈជាងហ៎បងបាទហ្នឹងយើងឃើញតែម្ដងណាបាទផ្សេងទៀតយើងអត់និយាយដោយសារយើងឃើញចាក់ស្ដាយហ្មងដល់ពេលអញ្ចឹងទៅក៏យើងចាប់ឲ្យចាប់នៃហើយក៏ខាងម្ចាស់ផ្ទះគេហ្នឹងណាខាងអ្នកម៉ៅសាំងសង់អ្នកឲ្យប្តីខ្ញុំធ្វើផ្ទះហ្នឹងណាគាត់ប្រាប់ថាបើចាប់ចោលបានតាក់តងទៅខាងគាត់មានប៉ូលីសខាងគាត់អញ្ចឹងណាហើយខ្ញុំអត់ដឹងថាប៉ូលីសខាងគាត់ហ្នឹងប៉ូលីសមូលដ្ឋានគាត់ស្គាល់លេខឬក៏អីយើងអត់ដឹងអត់ចាប់អារម្មណ៍ពាក្យហ្នឹងទេចាដល់ពេលហើយហ្នឹងចាប់បានហើយមកស្ទុះក្រោយមកទៅមុខផ្ទះជាជនអីដែរហ៎បងដល់ពេលហើយក៏មានប៉ូលីសមូលដ្ឋានមាន2ម៉ូតូគាត់មកក៏គាត់ក៏ខ្ញុំបានសួរគាត់ដែរបងមានគេតាក់តងទៅមែនមានស្រីតាក់តងទៅបងពេលតាបងសួរប៉ូលីសចាសួរចាប៉ណ្ដឹងទៅមែនចាប៉ណ្ដឹងទៅមែនហ្នឹងហើយដល់ពេលឲ្យប៉ូលីសហ្នឹងក៏ថាហ្នឹងហើយមានមនុស្សស្រីតាក់តងទៅថានៅតំបន់ហ្នឹងមានចោលចូលលួចអីវ៉ាន់អញ្ចឹងណាខ្ញុំក៏បកលចោលទៅឲ្យប៉ូលីសមូលដ្ឋានចាចោលដែលយើងចាប់បានហ្នឹងយើងឲ្យទៅប៉ូលីសទៅចាពួកខ្ញុំចាខ្ញុំគិតថាវាអត់ខុសហើយព្រោះប៉ូលីសមកដល់ហើយខ្ញុំក៏បញ្ជូនចាខ្ញុំអត់ដឹងថាស្រីហ្នឹងជាស្រីណាគេទេខ្ញុំនិយាយតែស្រីទេដល់ពេលហើយក៏គាត់បញ្ជូនឲ្យមានកូនចៅទៅមុនម្នាក់ហើយខ្ញុំបើកឡានទៅមួយពេលថាចៅត្រូវបានប៉ូលីសយកទៅប៉ុស្តិ៍ហើយប៉ុស្តិ៍ហ្នឹងគឺប៉ុស្តិ៍នគរបាលប្រទេសឡាបងស្រីជាមួយកូនចៅក៏ទៅដែរចាកូនចៅទៅមួយបន្ទាប់មកខ្ញុំទៅពីអ្នកគ្រូសាំងទៅតាមក្រោយចាហើយពេលទៅដល់ហ្នឹងពងតាសេកូនចៅខ្ញុំពងសេកណត់ហេតុព្រោះគាត់នៅចាក់ស្រាយហ្នឹងក៏ពងសេកណត់ហេតុពងអីទាំងអស់ហ្នឹងក៏ខ្ញុំអង្គុយស្ដាប់គេទៅសេកណត់ហេតុហើយស្ដាប់ប៉ូលីសសួរថា
លួច ពេលថាបលីកុំស៊ូ ចាបងស៊ូចំណា យើងចូលក្នុងគ្រូ ចា បាទបាទ ដល់ពេលហើយកូននិយាយមួយចៅមួយអីចឹងណាថាលួចបានម្ដងអីចឹងទៅតបតាម៉ាន់ដូចជាខ្ញុំអត់ចាំណាវាមកស្ទុះក្រោយមកក៏ប្តីស្អីគេឈ្មោះលឹមប៊ុនសៃហ្នឹងចាលឹមប៊ុនសៃចុនដៃដល់ដែលបានវាយបងហ្នឹងណាយកកំភ្លើងវាយបានមកដល់ចាមកដល់ក៏ស្រែកឡូឡាស្រែកអីថាអាណាគេយកចៅហ្នឹងមកបោះហ្នឹងអញ្ចឹងក៏ស្រែកសួរស្រែកសួរខ្ញុំអញ្ចឹងបាទហើយដល់ពេលហើយបន្ទាប់មកខ្ញុំឮសលេងទូរស័ព្ទនៅក្នុងទូរស័ព្ទគាត់ហ្នឹងបាទនិយាយបើកលឺដល់ពេលមក speaker ចាដល់ពេលហើយនិយាយថាគ្មានអ្នកណាគេហៅក្រៅពីមីប្រពន្ធចិនហ្នឹងដែលហៅបលីប៉ោះហ្នឹងតែខ្ញុំមិនรู้នៅតំបន់ហ្នឹងខ្ញុំអត់ស្គាល់អីទាំងអស់ចាខ្ញុំអត់ដឹងថាគេមកពីខាងណាបលីខាងណាទេដែលគេត្រូវការយកហ្នឹងប៉ុន្តែខ្ញុំគិតថាវាអត់ខុសបងដោយសារអីដែនដីផកគេនៅហ្នឹងឯងគេចាគេទៅយកវាអត់ខុសទេហេតុអីក៏គាត់ត្រូវលោឡាដោយសារចៅម្នាក់ហ្នឹងហើយបន្ទាប់មកទៀតគាត់ចូលមករបៀបថាដូចរៀងស្វឹងផងអីផងចាអាការៈគាត់ដូចអញ្ចឹងចាចងេងចងាមកដល់ដកកំភ្លើងបជាកូនចៅគាត់មិនមកតំណែងឯងដកកំភ្លើងធាក់ចៅហ្នឹងរត់ជង្គង់នៅមុខគេធាក់ចៅហើយគាត់យកកំភ្លើងភ្ជុំគាត់ហូនចាបងវាហូនអាមេនៅក្នុងបោះហ្នឹងដល់ពេលអញ្ចឹងខ្ញុំស្លត់ហើយស្លត់ហើយខ្ញុំចាប់ដើមខ្ញុំស្លត់ពេកខ្ញុំក៏នៅសង្ងំស្ងៀមម្នាក់មានរឿងអីបានមកដល់គាត់អាមេធាក់ចៅឲ្យលុតជង្គង់ទឹកបលីនឹងអញ្ចឹងបងដល់ពេលទឹកបលីនឹងអញ្ចឹងពងទៅសេះកណ្ដាប់ហើយអញ្ចឹងម្នាក់គាំងអង្គុយនៅគាំងចាគឺគាត់អាមេគាំងអត់ហ៊ានទាំងអស់អាមេហើយចកដល់ពេលអញ្ចឹងខ្ញុំដឹកសម័យដល់រូបភាពអីផ្សេងភ័យចាភ័យខ្លាចពួកគាត់ឲ្យកូនចៅគាត់បិទទ្វារបោះបិទទ្វារបោះបិទទ្វារបោះអញ្ចឹងទៅអង្គរៈគាត់ឈរនៅប្រឡោះកដាបាទនេះអង្គរៈគាត់អ្នកបើកឡើងតំណែងឯងប៉ុន្តែមានប៉ូលីសឈុតខ្មៅប៉ូលីសនគរបាលពីរនាក់ជិះម៉ូតូទៅតាមក្រោយគាត់មានអញ្ចឹងទាំងអស់គ្នាគាត់ហ្នឹងវាមានបើបោកទាំងគាត់វា4នាក់ចា4នាក់បើកឡើងម្នាក់មានប៉ូលីសជិះម៉ូតូហើយគាត់ម្នាក់ចា4នាក់ហើយដល់ពេលហើយហ្នឹងគាត់ពេលដែលគាត់ធ្វើសកម្មភាពគាត់បញ្ជាឲ្យកូនចៅគាត់ដែលមានពាក់នគរបាលហ្នឹងខ្ញុំមិនដឹងថាតែប៉ូលីសហ្នឹងឯងព្រោះពាក់ឯកសណ្ឋានហ្នឹងឯងមានតែគាត់ដែលអត់ពាក់ឯកសណ្ឋានហើយកូនស៊ីវិលជាមួយកូនចៅគាត់អញ្ចឹងខ្ញុំអត់ដឹងថាគាត់ជាប៉ូលីសឬក៏អីអញ្ចឹងណាពេលហ្នឹងខ្ញុំអត់ដឹងស្គាល់គាត់ហើយខ្ញុំមិនដែរស្គាល់គាត់ចាអត់ដែរស្គាល់គាត់សោះអញ្ចឹងពេលហ្នឹងខ្ញុំភាំងហើយខ្ញុំគិតថាប្រហែលជាគាត់មានប៉ូលីសឬក៏អីអញ្ចឹងណាបានមានប៉ូលីសមកជាមួយអញ្ចឹងចាដល់ពេលហើយហ្នឹងគាត់ឲ្យកូនចៅគាត់ហ្នឹងដកទូរស័ព្ទពួកខ្ញុំទាំងអស់បជាដកទូរស័ព្ទចាបជាដកចាខៃខោនោះពេលហ្នឹងគាត់ភ្ជុំចោលគាត់និយាយជាមួយចោលអីថ្ងៃលួចអញច្រើនអីអញ្ចឹងណាភ្ជុំគម្រាមអញ្ចឹងណាចុះឲ្យដកទូរស័ព្ទយើងមកហើយដកដាក់លើតុមានស្បោងមួយគាត់ឆៃឲ្យយើងដោះលេខកូដមួយគាត់មានសិទ្ធិអំណាចបជាគ្រប់គ្នាស្ងាត់មាត់នៅក្នុងប៉ុស្តិ៍ផ្ទះឡាងហ្នឹងណានៅក្នុងប៉ុស្តិ៍លក្ខណៈថាបាញ់គេកាន់ភ្លើងហើយគេមានប៉ូលីសរបស់គេទៀតអញ្ចឹងយើងប្រជាជនណាគឺយើងស្ងាត់ជ្រាបបកលឲ្យគេដូចអ្នកតោះរបៀបយកទូរស័ព្ទឲ្យគេនេះឆែកឲ្យដោះ password ឲ្យគេទៀតបើខ្លាចហើយចាខ្លាចចាដកឲ្យទាំងអស់ដកឲ្យហើយគាត់ឆែកមួយអត់ឲ្យបកលឲ្យយើងទេអត់តន់បកលទេតន់តែមកស្ទុះក្រោយមកគាត់រៀងអារម្មណ៍គាត់រៀងនេះគាត់ចងេចងាយនៅក្នុងនឹងហើយហ្នឹងគាត់ធាក់ចោលអីហ្នឹងនៅមុខហ្នឹងហើយក៏ពួកខ្ញុំក៏ធម្មតាទៅខ្ញុំអត់ហ៊ាននិយាយអីទេពេលហ្នឹងតបមកខ្ញុំឃើញគាត់ចេញទៅក្រៅហើយវាចង់កន្លះម៉ោងហើយដែលគាត់នៅក្នុងស្រែកឡូឡាហ្នឹងដល់ពេលហើយតែទូរស័ព្ទអត់តាន់បកលយើងទេអត់តាន់ចាត់តុកមានគេនៅចាំនៅហ្នឹងកូនចៅគាត់ម្នាក់នៅចាំហើយបន្ទាប់មកទៀតគាត់ឲ្យទុកលើតុកអត់ឲ្យនេះគាត់ទៅនិយាយជាមួយប៉ូលីសគាត់គ្នាគាត់ណាដែលពាក់ឯកស្ថានប៉ុស្តិ៍ខ្មៅហ្នឹងបងនៅមុខប៉ុស្តិ៍ហើយខ្ញុំគិតថាវាដូចជាចប់ទូនទីខ្ញុំហើយដោយសារខ្ញុំខ្លាចទេចាខ្ញុំគ្រាន់តែឃើញកំភ្លើងហ្នឹងខ្ញុំញ័រអស់ហើយតក់ស្លុតហើយដល់ពេលអញ្ចឹងទៅអង្គរៈគាត់នៅតែឈរនៅចាំហ្នឹងចង់មើលសកម្មភាពយើងថាយើងយកទូរស័ព្ទថតអីចឹងណាអត់ហ៊ានទេប៉ះញ័រខ្លួនញ័រធ្វើម៉េចឲ្យបានដកគ្នាចាញ់ក៏អស់ចិត្តដែរចាក៏អស់ចិត្តចាបានទៅផ្ទះវិញក៏ខ្ញុំត្រោកឃើញគាត់ពងនិយាយគ្នាហើយខ្ញុំក៏ចាញ់ទៅខ្ញុំក៏ប្រាប់គាត់ថាយកទូរស័ព្ទទៅមកហើយចាពេលហ្នឹងគេបកលឲ្យវិញហើយចាបកលឲ្យវិញហើយក៏ខ្ញុំ
ចេញទៅខ្ញុំឃើញគាត់និយាយពងនិយាយមួយកូនចៅគាត់ហ្នឹងណាខ្ញុំឃើញកំភ្លើងហ្នឹងគាត់ដាក់ចូលក្នុងប៉ាងហើយដាក់ចូលប៉ាងហើយចាខ្ញុំគិតថាគាត់មិនដកមកធ្វើអីផ្សេងទៀតទេបងបាទយើងធូរចិត្តចាយើងធូរព្រោះគាត់អាមេហ្នឹងវានៅក្រៅគាត់កាន់ចេះតែគាត់ខំអីមួយអាណាហាមាត់អីមួយបាញ់មកគ្រាប់ទៅពួកគ្នាណាហ៊ាននិយាយដែរបងចាពេលហ្នឹងតែមកគ្រាប់រះពេញហ្នឹងគឺខ្ញុំខ្លាចអញ្ចឹងសម័យដល់រូបភាពអស់ហ្នឹងដល់ពេលហើយខ្ញុំក៏ចេញទៅក្រៅក៏គាត់និយាយមកកូនចៅគាត់ហ្នឹងខ្ញុំគិតថាវាអស់ភារកិច្ចបងចាអស់តួនាទីព្រោះអីទៅដល់ចៅម្នាក់យើងបកគលឲ្យទៅសមត្ថកិច្ចគាត់ចេះធ្វើការហើយចាចាត់ការតាមផ្លូវច្បាប់ចុះព្រោះហ្នឹងយើងតួនាទីយើងប្រជាពលរដ្ឋយើងបកគលឲ្យទៅសិតទៅអស់តួនាទីយើងហើយអស់ហើយខ្ញុំមិនមែនជាអ្នកខាងហ្នឹងទេអញ្ចឹងយើងជាប្រជាពលរដ្ឋគាត់តែចាត់ចោលឲ្យទៅសមត្ថកិច្ចគឺវាចប់ហើយដល់ពេលហើយខ្ញុំក៏និយាយថាបងបើអស់ការងារហើយខ្ញុំសុំទៅមុនគាត់ក៏បញ្ជាឲ្យកូនចៅគាត់ហ្នឹងមកបាញ់គូតឡានខ្ញុំខាងគូតឡានអត់ឲ្យចេញពីក្រោយឡានចាពីក្រោយឡានយើងតែពេលនោះបងស្រីចូលឡានហើយអត់ចូលទេបងអត់ចូលអត់បានចូលនៅមុខប៉ោះទេតែម្ដងចេញហើយចាម្ដងចេញព្រោះឡានយើងដាក់ចែកឡានគាត់ចូលមកចែកបាទគាត់ឲ្យឡានឲ្យតកងឡានគាត់បើកបាំងតកងឡានគាត់បើកបិទពីក្រោយចាគាត់ចូលទៅបើកបិទអញ្ចឹងទៀតបាទហើយដល់ពេលហើយខ្ញុំថាមិនអញ្ចឹងបងគ្រាន់អញ្ចឹងខ្ញុំបាយក្នុងគាត់ដកអាហ្នឹងមកវាយយកមកហើយបានកំលឹងវាយមកអុកខ្ញុំអុកកូនចាមកដួលធ្លាក់បងគ្រាប់ចេញមកមកហ្នឹងលើទៅធ្លាក់បងលើចាធ្លាក់បងគ្រាប់ចេញមកហើយបងស្រីដួលហើយពេលហ្នឹងគាត់តែដួលមកអាឈាមហ្នឹងវាស្រកយខ្ញុំចាប់ដើមយកដៃខ្ញុំចាប់ដើមឈាមហូរហើយចាខ្ញុំវល់ដល់ពេលវល់ខ្ញុំទៅបានប្តីខ្ញុំទាញមកអង្គរៈគាត់ហ្នឹងទៅចាប់ប្តីវាយទៀតចាដល់ពេលឲ្យប៉ូលីសប៉ោះនៅខាងក្នុងណាស្ទូមកសងតាន់ពងតែនិយាយកណត់ហេតុអ្នកផ្សេងនៅស្អីខាងក្នុងហ្នឹងបាទអត់តែពេលដែលគាត់វាយបងស្រីវាឆ្លោះគ្នាគាត់បកកាយគាត់ពាក្យដែលខ្ញុំនិយាយមុនអញ្ចឹងខ្ញុំសុំគាត់ទៅផ្ទះហ្នឹងតើសុំទៅផ្ទះទេចាសុំទៅផ្ទះមិនឆ្លោះគ្នាទេអត់ហ៊ានទេបងខ្ញុំអត់ហ៊ានទេចាគាត់ថាអស់ទូនាទីខ្ញុំហើយខ្ញុំសុំទៅផ្ទះវិញអញ្ចឹងចាអត់ហ៊ានទេតែប៉ុណ្្នឹងខ្ញុំគិតថាវាពាក្យហ្នឹងសំរំឲ្យគួរសមចាវាអស់ទូនាទីព្រោះយើងដល់សមត្ថកិច្ចចាឲ្យបកគលឲ្យសមត្ថកិច្ចចាគាត់ជាមន្ត្រីប៉ុស្តិ៍នៅហ្នឹងគាត់នៅទីតាំងនៅហ្នឹងអញ្ចឹងគាត់អាចចាត់ចែងឲ្យបានរឿងចោលរឿងអីព្រោះយើងមិនជាប៉ូលីសឬក៏អីយើងអត់ដឹងទេចាយើងបកលកណត់ហេតុអីយើងក៏ទៅសេឲ្យគាត់ហើយបាទអញ្ចឹងការខ្វាត់ខ្ញុំទុកធ្វើអីទៀតឡើងក្រោយវាយហើយមិនទៀតពេលដែលដួលក្រោយវាយហើយគាត់ប្រម៉ូពួកខ្ញុំចូលក្នុងវិញទាំងអស់អញ្ចឹងប្រម៉ូឲ្យដកទូរស័ព្ទហើយឈាមចេះទៅហូរឈាមអង្គុយនិយាយទៅគឺស្លាប់ឲ្យគាត់អត់ឆ្ងាយពីខ្ញុំទេបងគាត់អង្គុយនៅកន្លែងចំណុចហ្នឹងខ្ញុំអង្គុយកន្លែងហ្នឹងទាំងឈាមខ្ញុំដាក់ដូចនៅក្នុងរូបភាពអញ្ចឹងណាចាដូចនៅក្នុងរូបភាពអញ្ចឹងហើយក៏ជាឲ្យកូនចៅគាត់ហ្នឹងឆៃទូរស័ព្ទជិះបន្តទៀតឆៃមកមានបានថតចាបងឆៃតាំងពីវីដេអូវាយហើយរីខបសលេងអត់មានរីខបលេងអត់ណាភូមិបាកាយបើគាត់វាយអញ្ចឹងបើឃើញភ្លាមអាហ្នឹងគាត់គិតថានេះខ្លាចយើងលួចថតលួចអីមកពេលហ្នឹងចាហើយដល់ពេលហើយទៅប្រម៉ូយើងចូលដូចដឹងស្អីមនុស្សឲ្យចូលល្មើសចាចូលល្មើសអញ្ចឹងបងហើយដល់ពេលហើយវាយខ្ញុំឈាមក្បាលឡើងស្រោចហើយនៅអង្គុយមើលទៅចាំឆៃទូរស័ព្ទខ្ញុំទៀតដល់ពេលអារម្មណ៍ហ្នឹងវាដកជាប់ហ្នឹងវាថាយើងអត់មានខកអីសោះបើជាគេយកទូរស័ព្ទយើងទៅឆែកមើលម្នាក់មួយហើយខ្លាចយើង record សលេងឬក៏តែគេស្ដាយយកបានខកហើយបងទេបងភ្លាមមកពុកមានអាចចាប់ទូរស័ព្ទតាន់ព្រោះមនុស្សអង្គុយចិត្តគ្នាប៉ុណ្ណឹងបាទកូនចៅម្នាក់ទៀតទៅអង្គុយបងអ្នកទៀតទៅឈរអ្នកខ្លះនៅក្នុងអត់មានអាចចាប់អារម្មណ៍និយាយទៅគេអត់ស្មានថាវាអញ្ចឹងព្រោះខ្ញុំគិតថាកាភ្លើងគាត់ដាក់ចូលក្នុងប៉ាគាត់អត់គួរដកមកប្រើទៀតទេអានេះចេះក្រោយពេលដែលគាត់បានវាយយើងហូរឈាមសន្លប់ហូរឈាមធ្លាក់ខ្លាក់ពេញអាចយ៉ាងហើយពេលណាបើយើងអាចចេញពីបោះបានអង្គុយយូរដែរបងចិត្តម៉ោងយប់ខ្ញុំអត់ចាំអង្គុយធ្វើអីយូរមែនអង្គុយចាំឲ្យគេឆាយហើយបន្ទាប់មកឆាយមួយវាយខ្ញុំស្រោចឲ្យបានមកគេឆាយមួយបន្ទាប់មកគេនៅនិយាយមួយកូនចៅគេឲ្យបានស្ទុះគេទៅមួយតកងឡានគេទៅមុនតែថាគាត់ចេញទៅបាត់ហើយចាគាត់ដឹកឲ្យពីរនាក់ដែលមន្ត្រីហ្នឹងប៉ូលីសគាត់ហ្នឹងមកឆែកទូរស័ព្ទយើងនៅបន្តតន់តែគាត់ចេញផុតចេញអីទៅបានខ្ញុំមេប៉ោះមកដល់អីរៀបចំខ្ញុំទៅសេពាក្យបណ្ដឹងនៅហ្នឹងចឹងតែខ្ញុំបណ្ដឹងគាត់នៅហ្នឹងមកចាបណ្ដឹងនៅហ្នឹងមកគេថាប៉ូលីសផងគេថាឲ្យយើងបណ្ដឹងដែរទៅបណ្ដឹងទៅដាក់ពាក្យបណ្ដឹងនៅហ្នឹងចាដាក់ពាក្យបណ្ដឹងនៅហ្នឹងតែក្រោយមកមិនទៀត
ខលមកទៀតវាថ្ងៃដូចជាថ្ងៃ31ហ្នឹងអីដឹងឯងខ្ញុំអារម្មណ៍ដូចថាខ្ញុំអត់ស្មានថាម្នាក់ហ្នឹងអ្នកធំឬក៏អីទេបាទដែលគេវាយខ្ញុំហ្នឹងហើយដល់ពេលហើយទៅខ្ញុំក៏មានមេធាវីយើងឲ្យមេធាវីហ្នឹងសុំថតពាក្យបណ្ដឹងយើងបាទបន្ទាប់មកខាងបោះគាត់តាក់ទងទៅខាងខាន់គាត់ឲ្យថតទេកូពីអីផ្សេងគាត់ឲ្យចាពាក្យបណ្ដឹងអត់ឲ្យទេក៏ខ្ញុំសម្រេចចិត្តខ្ញុំគាត់ថាគាត់មានអំណាចមានអីចឹងយើងខ្លាចអញ្ចឹងណាបាទក៏ខ្ញុំដាក់ពាក្យបណ្ដឹងទៅតុលាការអញ្ចឹងវាថានៅពេលដែលបងស្រីបានដាក់ពាក្យបណ្ដឹងរបស់ហើយគ្រាន់តែបងស្រីមិនអាចកូពីបានថតបានចាអញ្ចឹងក៏សម្រេចចិត្តដាក់ពាក្យបណ្ដឹងទៅតុលាការម្ដងចាបាទឥឡូវនេះតាមអ្វីដែលបងស្រីវាមកខាងតុលាការគេបានចេញដីកាក៏ហៅបងចូលបំភ្លឺថ្ងៃទី23ខែមករាឆ្នាំ2025ខាងមកនេះហើយណាហើយបងស្រីនឹងចូលបំភ្លឺអត់ចូលបងចូលឲ្យបងស្រីនឹងសង្ឃឹមថាតុលាការនឹងរកភាពយុត្តិធម៌ឲ្យបងស្រីយ៉ាងម៉េចដែរចង់ឲ្យបងស្រីសំណូមពរតិចរឿងរ៉ាវចាខ្ញុំចង់បន្តអានេះចាខ្ញុំសូមបន្តបន្តិចដោយសាររឿងនេះវាពាក់ព័ន្ធតាំងពីផ្លូវអារម្មណ៍ខ្ញុំតាំងពីកាយខ្ញុំរស់អូដូចសួរបងស្រីទៅពេទ្យគេនិយាយថាមិនដែរអាការៈយើងវាបញ្ហាចូលលក្ខណៈថាយើងនឹកសម័យរូបភាពហ្នឹងពេកវាដិតជាប់វាខ្លាចជារោគចាសតិអារម្មណ៍ហើយវាប៉ះពាល់ទី1តាំងពីកន្លែងខ្ញុំលក់ដូរបងគឺគាត់មានមនុស្សផ្លាយចូលមកសុំឆែកទូកាមេរ៉ាឆែកអីផ្សេងច្រើនដល់ពេលអញ្ចឹងចាមានតកាទេអត់ដឹងប៉ូលីសមកពីខាងណាក៏ខ្ញុំតើទៅប្រាប់ថាប៉ូលីសសុំការកុំឆែកចូលក្នុងហាងឆែកតែហើយមានអារម្មណ៍ថាខ្ញុំមិនអាចរកស៊ីបានទេវាធ្វើឲ្យខ្ញុំវាមានសម្ពាធចាខ្ញុំសម្រេចចិត្តបិទកន្លែងខ្ញុំលក់ចុះប៉ូលីសចូលមកសួរឆែកកាមេរ៉ាមកពីចាវាធ្វើឲ្យខ្ញុំអត់មានសុវត្ថិភាពអីផ្លូវចិត្តផ្លូវកាយគឺអត់មានហ្មងចាដល់ពេលអញ្ចឹងវាធ្វើឲ្យខ្ញុំហ្នឹងគេលក់នឹកសម័យអារូបភាពហ្នឹងដដែលឲ្យតែឃើញឈាមគឺខ្ញុំខ្លាចហើយឲ្យតែលឺពាក់ព័ន្ធថាកាភ្លើងគឺខ្ញុំខ្លាចដល់ពេលអញ្ចឹងទៅគឺឥឡូវហ្នឹងថ្ងៃទី23ខ្ញុំចូលបំភ្លឺបងចាចូលភ្លឺចាអានេះចូលភ្លឺថ្ងៃទី23ចាហើយយើងសំឡងបតឡាការយ៉ាងម៉េចដែរឲ្យមានការផ្ដន់ទីទោសយ៉ាងម៉េចចាត់វិធានការយ៉ាងម៉េចចំពោះលោកលឹមមិនសេងជាជនដៃដល់ហ្នឹងសូមឲ្យគាត់ធ្វើតាមច្បាប់ដែលគាត់បើគាត់ជាប៉ូលីសឬក៏អីក៏ដោយសូមឲ្យគាត់ធ្វើការងារតាមច្បាប់អញ្ចឹងបងហើយនឹងយើងសំណូមពរសូមសំណូមពរដល់សម្ដេចបុកសម្ដេចម៉ែហើយនឹងរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីឯកឧត្តមសសុខាក្រសួងអាហាផ្ទៃនិងឯកឧត្តមកៅរិទ្ធក្រសួងមន្ត្រីយុទ្ធធម៌ហើយនឹងរដ្ឋមន្ត្រីក្រសួងយុទ្ធធម៌ហើយនឹងតុលាការសូមជួយរកយុទ្ធធម៌ឲ្យនាងខ្ញុំផងអញ្ចឹងដោយសាររឿងនេះវាខ្ញុំនិយាយថាគេមានអំណាចអញ្ចឹងធ្វើខ្ញុំខ្លាចរហូតដល់ថ្នាក់ប៉ុន្តែខ្ញុំសង្ឃឹមថាច្បាប់យើងនៅតែជួយចានៅចាខ្ញុំសង្ឃឹមចឹងបងប្អូនអរគុណក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដឹកនាំក្រសួងយុទ្ធភ័ពក្រោមការដឹកនាំរបស់ឯកឧត្តមពុបានាយករដ្ឋមន្ត្រីការដឹកលោកមិនដែលឲ្យមានរឿងអយុត្តិធម៌កើតឡើងទេបាទដំណងភាពយុត្តិធម៌ជូនបងស្រីហើយបងស្រីថ្ងៃទី23ខែមករានឹងចូលមកភ្លឺហើយហើយបើសិនជាមានព័ត៌មានថ្មីបន្ថែមបងស្រីចូលមកភ្លឺហើយបានផ្ដល់ចម្លើយចូលតុលាការយ៉ាងម៉េចអង្គភាពសារព័ត៌មានកម្ពុជាឆ្នះនឹងតាមដានរឿងនេះឲ្យចប់រាប់ណាហើយបងស្រីមានរឿងអីថ្មីបន្ថែមបងស្រីអាចផ្ដល់ព័ត៌មានមកខ្ញុំនឹងធ្វើការផ្សព្វផ្សាយព័ត៌មាននេះប្រកបដោយក្រមសីលធម៌វិជ្ជាជីវៈដើម្បីឲ្យតុលាការគាត់បានជ្រាបពីរឿងរ៉ាវពិតក៏ដូចជាដល់តុលាការដល់រដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពដល់សម្ដេចនាយករដ្ឋមន្ត្រីនឹងជួយរកយុត្តិធម៌ជូនបងស្រីផងអរគុណបងប្អូនអរគ្នាសម្រាប់ការតាមដានអសភារវាងខ្ញុំបាទឆៃនេះនៅអង្គភាពសារព័ត៌មានកម្ពុជាឆ្នះនិងបងស្រីសាងចម្រើនដែលជាជនគ្រោះក្រមពើសារពីសំណាក់លោកឧត្តមសីតូលំមុនសេងសូមអរគុណបងប្អូនអរគ្នាពាក់ព័ន្ធទៅនឹងបទសម្ភាសន៍ដែលខ្ញុំបានសម្ភាសន៍ជាមួយលោកស្រីសាងចម្រើនរៀបរាប់ពីអង្គហេតុនៃការប្រើប្រាស់អំពើសារពីសំណាក់លោកផ្កាយពីលំមុនសេងនៅពេលនេះនៅព្រឹកថ្ងៃទី17ខែមករាឆ្នាំ2025នេះខ្ញុំបានទំនាក់ទំនងទៅលោកលំមុនសេងតាមរយៈលេខទូរស័ព្ទ095 96ដងគឺ9ទាំងអស់តែម្ដងប៉ុន្តែទូរស័ព្ទរបស់លោកទេចូលគ្មានអ្នកទទួលទេហើយខ្ញុំក៏បានឆាតតាមប្រព័ន្ធ Telegram ទៅលោកលំមុនសេង
ดับเบิลเป็นการឆ្លើយតបបំភ្លឺបញ្ហានេះប៉ុន្តែលោកក៏មិនចូលមើលដែរដែលឡែកខ្ញុំបានតំណាក់តំណងតាមទូរស័ព្ទបន្តទៀតទៅលោកញ៉ែមច័ន្ទរ៉ាឌីដែលជាមេប៉ុស្តិ៍ប្រទេសឡាងខណ្ឌកំបូលលោកបានប្រាប់ខ្ញុំតាមទូរស័ព្ទថាពិតជាមានករណីនេះកើតឡើងមែនហើយខ្ញុំបានសួរបញ្ជាក់ថាលោកផ្កាយពីលំមិនសេងបានប្រើប្រាស់នៅអំពើហិង្សាទៅលើជនរងគ្រោះពិតមែនដែរទេអញ្ចឹងលោកមេប៉ុស្តិ៍បានបញ្ជាក់ប្រាប់ខ្ញុំថាពិតជាមានការប្រើប្រាស់អំពើហិង្សាមែនប៉ុន្តែលោកសុំមិននិយាយច្រើនទេដោយសារតែលោកអះអាងថាកំពុងតែជាប់រវល់ប្រជុំពាក់ព័ន្ធបញ្ហានេះបើសិនជាលោកលំមិនសេងបានឃើញការផ្សាយហើយចង់ធ្វើការបំភ្លឺព័ត៌មានយ៉ាងណាអាចទំនាក់ទំនងមកខ្ញុំបានអង្គភាពសារព័ត៌មានកម្ពុជាឈ្នះរងចាំការបំភ្លឺគ្រប់ពេលវេលាយោងតាមច្បាប់ស្តីពីរបបសារព័ត៌មានក្រមសីលធម៌វិជ្ជាជីវៈសារព័ត៌មាននិងធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មាន